ខ្ញុំបាទសូមអនុញ្ញាតលំអរកាយគ្រប់នឹងជំរាបសួរដល់អរលោកស្រីនាងកញ្ញានិងប្រិមិត្តពុកម៉ែបងប្អូនទូទាំងសិនជំនាន់គ្នាជាទីគោរពនឹងជាទីរាប់អានបាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសាយថ្មីម្ដងទៀតនៅក្នុងនាទីអរសាប្រចាំថ្ងៃឆ្នាំត្រពីបាទនៅលាថ្ងៃអង្គារបាទគឺទី30ខែកក្កដាឆ្នាំ2024បាទត្រូវនឹងថ្ងៃបាទទីនេះគឺបាទ10រយខែសាឆ្នាំរោងឆស័កពុរស័កក្រាច2568បាទនៅក្នុងមួយថ្ងៃនេះដែលថ្ងៃពុកម៉ែបងប្អូនកុមារាកុមារីប្រុសស្រីទាំងអស់បំពេញកិច្ចការងារទីជិតទីឆ្ងាយសូមជួបតែស្ដីសុខសំណាងល្អប្រកបកិច្ចការងារវៃវៃទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តប៉មប្រាថ្នាទាំងអស់គ្នាមានបញ្ហាបៀតបៀនឡើយហើយនៅក្នុងមួយថ្ងៃនេះផងដែរបាទគឺបាទអលូនេតធ្វើໄວមួយត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការនេះតទៅមុខទៀតទៅជាការល្អហើយនៅក្នុងថ្ងៃនេះអលូនេតកើតនៅក្នុងបាទឆ្នាំមមែឆ្នាំឆ្លូវឆ្នាំតាពីនេះមិនសូវត្រូវគ្នាទេសមិតាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការល្អផ្សារទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះទ្វារចរវិញនោះគឺត្រង់ត្រង់មុខទេបរាហើយឬបថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភិអុនអ្វីមួយនោះគឺល្អប្រសើរណាស់មានបញ្ហាផលអាក្រក់ណាមួយមកបាទយាយីលំបាករកកិច្ចការងារនោះទេតែងតែឲ្យប្រមាណពូនដំណើរការបានជោគជ័យល្អប្រសើរមានឧស្សាហ៍ធំដុំបៀតបៀនណាមួយកាលនោះទេសូមទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តអស់គ្នានៅក្នុងថ្ងៃនេះបាទតាមមកទីនេះជំនាញពីកម្មក្បួនទិសវិញម្ដងទៅណាក្នុងការជាដំណើរប្រកបមករបររកស៊ីជីដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីជាមគុលសំណាងល្អសុខសុខភាពដល់គ្នាប៉ុន្តែនោះនៅក្នុងថ្ងៃអង្គារនេះសូមអរគុណធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់យកទិសអេសានគឺជាទិសបរងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកអ្នកមិនគួរចោលយត្រាបាត់ទៅទិសនីរដីឡើយគឺជាទិសបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់សាឡើយជាបតមតនេះជំនាញយុវកម្មក្បួនបាទទំនាជាឬក្នុងការអង្គុយក្នុងវិធីរៀបកុលការវិធីសែនប្រេងនៅលេលបាយស៊ីសងដើម្បីទទួលបាននៅជោគជ័យស្រីសុស្រីចែមកុលសំណាងល្អសុខសុខភាពដល់គ្នាផងដែរនោះនៅក្នុងថ្ងៃបាទអង្គនេះសូមអរអ្នកធ្វើការអង្គុយទៅទិសខាងកើតទៅមានជោគជ័យនិងសំណាងល្អតមលនេះបែរមុខត្រកទឿននីរដីទៅមានជោគជ័យសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបតមតនេះជំនាញយុវកម្មក្បួនបានកាកបាទយាមកលាដែលលោកប្រាំបានចងក្រងក្បួនយាមកលានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជាដំណើរប្រកបការងាររកស៊ីជីដូទីជាទីឆ្ងាយបែរទៅបាននៅជោគជ័យស្រីសុស្រីជាមគុលសំណាងល្អសុខសុខភាពដល់គ្នាផងឯងនោះនៅក្នុងថ្ងៃបាទអង្គនេះសូមអរគុណធ្វើការវត្តជាមួយយើងខ្ញុំនៅក្បួនយាមកលានេះនឹងមានប្រសិទ្ធភាពខ្ពស់លោកមកខានពេលយូរសូមបងប្អូនរីករាយស្នាប់តានដូចតទៅជាបកជាដំណើរមកយប់ព្រឹកចាប់ពីម៉ោង1ដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោង04មានន័យថាជាម៉ោងជោគជ័យរកកាប់កប់កិច្ចការងារវៃវៃទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តប៉មប្រាថ្នាដល់គ្នាមានបញ្ហាផលអាក្រក់លំបាកណាមួយមកយាយីរែងស្ទើរនោះទេតែទទួលបានភាពជោគជ័យកកកបល្អប្រសើរគួរទីក្រោយតគ្នាក្នុងថ្ងៃនេះ
ចំពោះការជិះនៅម៉ោងពេញពលឹងចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 គឺជាម៉ោង04មានន័យថាជាម៉ោងជោគជ័យទៅណារាល់ការប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សើរគួរទីគប់ចិត្តអ្នកគ្នាមានបញ្ហាបៀតបៀនឡើយនៅក្នុងថ្ងៃនេះចំពោះការជិះនៅម៉ោងបាទថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងកកបានមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្រីអន្តរាយសូមលោកអ្នកទុករបស់របរបានរបៀបរៀបរយដើម្បីជៀសវាងកុំឲ្យមានរឿងណាកើតឡើងចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោង01មានន័យថាជាម៉ោងគ្រូការចូលនេះប្រងវាប្រយ៉ែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការលោបសារបំផុតមានបញ្ហាបៀតបៀនទេនៅក្នុងថ្ងៃនេះជាមួយការជិះដំណើរម៉ោងបាទល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងជូកេងគឺជាម៉ោង 8:01 មានន័យថាជាម៉ោងគ្រូការចូលនេះប្រងវាប្រយ៉ែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការលោបសារមានបញ្ហាបៀតបៀនទេនៅក្នុងថ្ងៃនេះបាទប្រិមត្តពុកពងអីពូនទទួលសនិច្ចនោះគ្នាទេណាដើម្បីស្ដាប់នៅការទូទីនៅពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះលោកនេះសូមបន្តការស្ដាប់នៅនីតិហរាសាស្ត្រចាំថ្ងៃឆ្នាំ7បន្តទៀតជាមួយយើងខ្ញុំតើតើរិស័យមានការប្រែប្រួលទៅជាណានោះសូមតានានស្ដាប់ទាំងអស់គ្នាដូចតទៅបាទជាបន្តមកទីនេះជំនោរពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាទីនេះដែលកើតនៅក្នុងឆ្នាំជូតជោគជាតរិស័យរបស់អលនីបាននៅក្នុងបាទថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងបាទថ្ងៃនេះដូចរិស័យបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលផ្សារហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខក្នុងពេលទៅនឹងត្រឡប់មកវិញមកមានបញ្ហាមានមានឡើយសូមពុកម៉ែបងប្អូនទូទាំងស្នេហ៍ជំនោះគ្នាខមមិនលេខស្នាម999ដើម្បីសូមបានសេចក្តីសុខសូមស្នាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីអ្វីដំណើរការបានជោគជ័យល្អផ្សារទៅណាមានបញ្ហាមានមានទេនៅក្នុងថ្ងៃនេះជាបន្តមកទីនេះជំនោះពុកម៉ែបងប្អូនទូទាំងស្នេហ៍ជំនោះគ្នាដែលកើនៅក្នុងឆ្នាំឆ្លូវព្រះសីរបស់ពងឯងពុំបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ស្រុតចុះបាននៅក្នុងបាត់ថ្ងៃនេះដួងរសីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយជឿនភាពបាត់រដូវដប់មួយចំនួនកន្លងតែទៀមទីតម្រូវឲ្យលោកអ្នកត្រូវកាត់ខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទើបជាការលោភសាមមានឧបសគ្គបៀតបៀនទេនៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះចំណាល់អលនេនកើនៅក្នុងឆ្នាំខាលព្រះសីរបស់អលនេបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបានលោជាមកជុំនៅក្នុងបាត់ថ្ងៃនេះដួងរសីបានលោជាមកជុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយទៅទៅបានភាពជោគជ័យកកបលោផ្សាយទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាអាក្រក់ទៅណារកិច្ចការងារកាលានោះទេទៀមទីឲ្យអលនេត្រូវខិតខំប្រឹងប្រែងយកចិត្តទៅដាក់ចំពោះកិច្ចការងារបានពោតពីការលោភាសាមានឧបសគ្គបៀតបៀនឡើយសូមខមមិនលេខស្នាម999ដើម្បីសូមសេចក្តីសុខសូមស្នាងល្អសុខសុខភាពក្នុងក្រុមគ្រួសារតគ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យយ៉ាងល្អប្រសើរនៅក្នុងថ្ងៃនេះបន្តមកទីនេះចំណាល់អលនេនិកានៅក្នុងឆ្នាំថោះព្រះសីរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះព្រះសីរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតែទទួលបានភាពជោគជ័យកកបលបាទប្រសើរណាស់ទៅណាមកមានបញ្ហាអាក្រក់ណាមួយមក
បៀតបៀនយយីនទេតែងតែទទួលបានភាពជោគជ័យកកបឡប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមកមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទៅទស្សនិកជនគ្នាខមមិនលេខស្នាង999ដើម្បីសូមបានសេចក្តីសុខសូមសំណាងឡសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យឡប្រសើរបាទតាមមកទៅនេះជំរាបបងប្អូនទៅទស្សនិកជនគ្នាដែលកើតនៅក្នុងបាទឆ្នាំរោងព្រះសីរបស់បងប្អូនបាទនៅក្នុងបាទថ្ងៃនេះឃើញថាបាទឡជាមជ្ឈមនៅក្នុងបាទថ្ងៃនេះឌួងរសីបានឡជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតែទៅតបានភាពជោគជ័យកកបឡផ្សារទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកកាលឡើងយាយនោះទេតែតែទៅតបានភាពជោគជ័យកកបឡផ្សាររីការធ្វើដំណើរជួបតែស្រីសុទ្ធតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទៅទស្សនិកជនគ្នាខមមិនលេខសំណាង999ដើម្បីសូមបាត់ស្រីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទៅនេះជួបបងប្អូនទៅទស្សនិកជនគ្នាដែលកើតនៅក្នុងឆ្នាំសាញ់រសីរបស់បងប្អូនបាននៅក្នុងវត្តថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងវត្តថ្ងៃនេះឌួងរសីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយជួនភាពបាទរដេ11ចំនួនកាលាមកតែទៀមទីតម្រូវឲ្យអលនេះត្រូវខិតខំប្រឹងប្រែងយកចិត្តដាក់ចំពោះកិច្ចការងារទាំងអស់គ្នាបានគួរទៅជាការលោបសើមានឧបសគ្គបៀតវិនទេតែងតែទទួលបានភាពជោគជ័យលោបសើទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយមិនតែប៉ុណ្ណោះអមិសត្រមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិនិច្ឆ័យបើមានអ្នកណាប៉ះក្រំលើរូបអ្នកនឹងធ្លាក់ទៅលើរូបគេការប៉ងវត្តនាទុយធំតែងបានសម្រេចដូចគ្នាបំណងប៉ងវត្តនាអយ្យយិនយូក្នុងក្រុមគ្រួសារទាំងអស់គ្នានៅក្នុងថ្ងៃនេះជាបន្តមកទៅនេះជំនាល់អលនេតកានៅក្នុងឆ្នាំមមីព្រះសីរបស់អលនេបាននៅក្នុងវត្តថ្ងៃនេះឃើញថាបាទឡជាមជ្ឈមនៅក្នុងវត្តថ្ងៃនេះឌួងរសីបានឡជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែទៅទស្សនភាពជោគជ័យកកបឡផ្សារទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាផលលំបាកអាក្រក់ណាមួយមកកាលើងយាយនោះទេតែទៅទស្សនភាពជោគជ័យកកបឡផ្សាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្រុកជំនោះគ្នាខមមិនលេខសំណាង999ដើម្បីសូមបានសេចក្តីសុខសូមស្នាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារវិវ័យដំណើរការបានជោគជ័យល្អប្រសើរបាទជាបន្តមកទៅនេះជំនាល់អលនេនកានៅក្នុងវត្តឆ្នាំមុំម៉ែនោះសិស្សរបស់បងប្អូននៅក្នុងវត្តថ្ងៃនេះឃើញថាបាទឡជាមជ្ឈមនៅក្នុងវត្តថ្ងៃនេះឌួងរសីបានឡជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយជួនភាពឡផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាអាក្រក់ណាមួយមកកាលឡើងយយីនោះទេតែងតែទទួលបានភាពជោគជ័យកកបឡផ្សាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខនឹងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្នុជនគ្នាខមមិនលេខសំណាង888ដើម្បីសូមបានសេចក្តីសុខសូមស្នាល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារដំណើរការបានជោគជ័យល្អផ្សារមានបញ្ហាកាលឡើងនៅទេនៅក្នុងថ្ងៃនេះជាបន្តមកទៅនេះជំនាល់អលនេនកានៅក្នុងវត្តឆ្នាំវោកព្រះសីរបស់អលនេបាននៅក្នុងវត្តថ្ងៃនេះឃើញថាបានឡើងពូត្រដែតបាននៅក្នុងវត្តថ្ងៃនេះឌួងរសីបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយទ
ទោះបីភាពជោគជ័យល្អប្រសើរទៅណាមួយចំនួនត្រឡប់មកវិញមានផលអាក្រក់ណាមួយមកលំបាកកាលានោះទេតែងតែតម្រូវឲ្យអលនៈត្រូវខិតខំប្រឹងប្រែងព្យាយាមយកចិត្តដាក់ចំពោះកិច្ចការងារទាំងអស់គ្នាបានខ្ពស់ទៅជាការល្អប្រសើរមកមានបញ្ហាវិបត្តិបានឡើយសូមខមមិនលេខស្នាង999ដើម្បីសូមបាសរីសុខសូមស្នាងល្អសុខសន្តិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរបតមតនេះចំណងអលនេនិកានៅក្នុងអាចារ្យមកការប្រសិទ្ធរបស់ពងឯងពូមកនៅក្នុងមួយថ្ងៃនេះឃើញថាបានលោជាមជ្ឈុំមកនៅក្នុងមួយថ្ងៃនេះឌូរស័យបានលោជាមជ្ឈុំនឹងឈ្នះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែតែទទួលអនុភាពជោគជ័យកកបលោផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកមានមានយីនទេតែតែទទួលអនុភាពជោគជ័យកកបលោផ្សាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលភាពជោគជ័យកកបល្អប្រសើររីកាធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្រុកចំណុះគ្នាខមមិនលេខសំណាង999ដើម្បីសូមបាត់សេចក្តីសុខសូមសំណាងល្អសុខសន្តិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះបតមតនេះចំណាល់អលនេនកានៅក្នុងចាំចដូចរិស័យរបស់អលនេបាននៅក្នុងមួយថ្ងៃនេះឃើញថាបាទលោជាមជ្ឈមនៅក្នុងមួយថ្ងៃនេះដួងរិស័យបានលោជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយទទួលបានអភិបជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាមានបិណទេតែងតែទទួលបានអភិបជោគជ័យកកបល្អប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាទាំងអស់គ្នាបិទបិណទេតែងតែទទួលបានអភិបជោគជ័យកកបល្អប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបិទបិណឡើយសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខស្នាម999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសន្តិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗទទួលបានអភិបជោគជ័យកកបល្អប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះសូមបងប្អូនសម្រេចបាននៅលទ្ធផលល្អប្រសើរគួរទីកប់ចិត្តទាំងអស់គ្នានៅក្នុងថ្ងៃនេះបន្តមកទីនេះចំណងបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងមជ្ឈមណ្ឌលទូរស័ព្ទរបស់បងប្អូនមកនៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងបាទថ្ងៃនេះឌួងរិស័យរបស់អលនេះបានងាប់ឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីនទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាង999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសន្តិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិន័យបើមានណាប៉ះក្រុមលើរូបនេះនឹងធ្លាក់ទៅលើរូបគេការបងប្រាថ្នាទុយធំតែងបានសម្រេចដឹកក្តីបំណងបងប្រាថ្នាទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទប្រិមត្តបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាទីនេះបានណានស្ដាប់នៅការទូទីនៅពេល9មួយចំនួនជាមួយយើងខ្ញុំនៅក្នុងបាទថ្ងៃនេះឥឡូវនេះសូមបន្តការស្ដាប់នៅហរស័ព្ទចាំថ្ងៃឆ្នាំត្រីបន្តទៀតជាមួយយើងខ្ញុំថាតើរិស័យនឹងមានការប្រែប្រួលទៅជាណានោះសូមតាណានស្ដាប់បន្តជារៀងរាល់ថ្ងៃទៀតឥឡូវក៏យើងក៏សូមបញ្ចប់សូមអរគុណសូមគោរពលា